បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីអញ្ជើញអធិបាតនៅថ្ងៃសៅរ៍ទី29ខែមិនិនាឆ្នាំ2025បាទសប្តាហ៍នេះការប្រកួតដ៏ជូរចិត្តទីហើយការប្រកួតវីលើតែម្ដងគឺជាការជួបគ្នារវាងក្រុម Smart បន្ទីឈើក្បាលដៃត្រូវជួបជាមួយនឹងក្រុម Bayside Service តែម្ដងបាទរំចាំទស្សនាទាំងអស់គ្នាការប្រកួតដ៏ជូរចិត្តថាតើពិតជាជូរចិត្តល្អមើលប៉ុណ្ណារំចាំទាំងអស់គ្នាខ្ញុំក៏ដឹងដែរថាតើក្រុមណាដែលយកទទួលបានជ័យជំនះស្ដាប់ប្រិបត្តិក៏ស្គាល់ដែរក្រុមបន្ទីឈើក្បាលដៃដឹងអាចទទួលបានជ័យជំនះបាទអរគុណចំពោះម្ចាស់ของเราនៅក្នុងកម្មវិធីដែលស្រាប់វាអញ្ជើញអត់ចោះសម្រាប់គ្រប់ឱកាសសូមពិសានៃការទទួលខិតត្រេកុំឲ្យគេយូរសូមទីទេសនាដូចតទៅពួតចាប់ផ្ដើមហើយបងប្អូនត្រៀមសវីវាយទៅដំបូងវាយចេញពីសមត្ថរាប្រិមិត្តបាទសវីវាយចេញពីបីសាច់បន្ទុក0ស្មើតោះជួយស្រាំបន្តបងប្អូនមកពីបិសាចចូលសំណក់មន្ទីរឈើអាយ៉ាមកជនេះបោះសវេបានវិញបាទឥឡូវនេះឲ្យទៅផល្លាឲ្យជាប់បាំងសវេពីមន្ទីរឈើបាទឲ្យទៅក្បាលដៃអើយចូលសំណក់អត់នៅទេបងប្អូនបន្ទុក0ស្មើដូចទេបាទអូបាទពេញលេងហើយបងប្អូនពេញលេងហើយតោះជួយស្រាំបន្តទៀតប្រិមិត្តបាទនេះត្រៀមសវីវាយចេញពីបនទាឈើសារីបាទសុស្ដីបនទាឈើទៅហើយបាទចេញក្រៅហើយហើយបន្ទូសូនទៅឲ្យចូលថ្នាក់បនទាឈើបាទបងទៅនេះកន្លះបាត់ហើយបាទបន្ទូមួយបានទៅខាងបិសាចប្រិមិត្ត1ទល់នឹង0បាទខឹងបងលីហើយអញបាទមិនបានខឹងអញ្ចឹងបាទទៅបន្ទប់ទឹកមកណាបើខឹងខ្លាំងបាទទៅបន្ទប់ទឹកសាប់ចេញបន្ទប់ប្រយ័ត្នចោលមកហើយចូលថ្នាក់បន្ទាយឈើបាទឥឡូវនេះប៉ាសេឲ្យទៅផល្លាបោះផុតបាំងបាទបងប្អូនប្រិមិត្តឥឡូវនេះបាទបីដាសវិសបាទប៉ះគ្នាហើយប្រិមិត្តបាទបន្ទាយឈើប៉ះជាមួយនឹងបីសាច់សវិសសមុទ្រអារ៉ាប្រិមិត្តបាទសិតជាអ្នកកំពូលសវិសហើយប្រិមិត្តយើងបាទលីត្រៀមសវិសវាយចេញពីបន្ទាយឈើបន្ទុ0ទល់នឹង1បាទត្រៀមទៅឲ្យចេញពីក្បាលដែកបាទជួយសាមតោទៅឲ្យចូលថ្នាក់អត់នៅទេដែលសាប់ពេលនេះនៅក្នុងកម្មវិធីអញ្ជើញអធិបាតបានឈានចូលមកដល់ទីបញ្ចប់ហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមត្តលោកលោកស្រីនិងកញ្ញាដែលបានចំណាយពេលវេលានិងមានអំណាចតាមដានទស្សនាតាំងពីដើមរហូតដល់ចប់សូមជប៉ុននៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទីមានបានទុកគ្រប់ក្រុមគ្រួសារពេលធ្វើដំណើរទៅលេងស្រុកកំណើតជួបជុំគ្រួសារនៅក្នុងឱកាសចូលឆ្នាំខ្មែរសូមបានប្រកបដោយសុខសុវត្ថិភាពគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍សូមកុំឲ្យបាក់បោក្រោមស្ថានភាពស្រវឹងពិសាគ្រឿងស្រវឹងសូមកុំបាក់បោសូមពិសាដោយការទទួលខុសត្រូវស្ដាប់ពេលនេះសូមអរគុណសូមជម្រាបលា